បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទឡុងសុខធៀងមានកិត្តិយសបាទបានចូលរួមក្នុងកម្មវិធីអបអរសាទរទិវាបព្វធម៌ជាតិលើកទី27បាទពុកម៉ែបងប្អូនជាកិច្ចចាប់ផ្ដើមសូមពុកម៉ែបងប្អូនអញ្ជើញតាមដានទស្សនានៅលើ page ក្លឹបបង្ហាត់សិល្បៈឡុងសុខធៀងក៏ដូចជា Channel YouTube របស់ឡុងហៀងបាទនឹងជួបជាមួយនឹងកិច្ចសម្ភាសជាមួយនឹងដួងតារាដែលថាតើដួងតារាណានឹងអញ្ជើញចូលរួមក្នុងកម្មវិធីនេះសូមពុកម៉ែបងប្អូនអញ្ជើញទស្សនាទាំងអស់គ្នាវីដេអូនេះឧបត្ថម្ភធំដោយអូននាតទឹករមៀតខ្មែរជម្រាបសួរអ្នកម្ដាយចាជំរាបអរលោកកូនបាទពុកម៉ែបងប្អូនថ្ងៃនេះគឺថាមកជួបអ្នកម្ដាយបាទគឺថាមួយឆ្នាំទៅមួយឆ្នាំគឺកាន់តែវិវត្តទៅមុខហើយជ្រេហើយធ្លាប់តែឃើញអ្នកម្ដាយកំ pl ែងសบายខ្សែក្អាកក្អែងនៅតាមបណ្ដាញទូទួលដូចជាបណ្ដាញសង្គមពុកម៉ែបងប្អូនតែឥឡូវនេះអ្នកម្ដាយគឺថាឈឺចុះនៅឥឡូវមានគេហៅថតដែរអ្នកម្ដាយឥឡូវហ្នឹងគេហៅដែរតែម៉ែតថតអកាសចាពុកម៉ែបងប្អូននិយាយរួមបងប្អូនយើងបាននៅតែបន្តការហៅអ្នកម្ដាយមានការងារដដែលទេប៉ុន្តែអ្នកម្ដាយគាត់ឈឺគាត់ទៅអត់រួចដោយខ្លួនឯងគាត់ថាកម្លាំងយើងខ្សោយបាទតែចង់បានលុយគេអីពេកបាទឲ្យគិតតែពីសុខភាពខ្លួនយើងផងបាទអ្នកម្ដាយហើយចុះអ្នកម្ដាយឆ្នាំនេះបញ្ជនប៉ុន្មានអ្នកម្ដាយ74ហើយអូពុកម៉ែបងប្អូនឃើញអ្នកម្ដាយនៅស្រស់ស្អាតនេះពិតបញ្ជនច្រើនណា74នេះណាបាទខ្ញុំមើលមកគាត់ថាបើមើលតាមរូបភាពដូចនៅ50ជាងអីណា60អីណានេះដល់70ជាងពុកម៉ែបងប្អូនសម្រាប់នៅស្អាតដែរទេបាទអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះសម្ភាសជាមួយអ្នកម្ដាយតែប៉ុណ្ណឹងចែកជូនពុកម៉ែបងប្អូនដែលfan ផងអ្នកម្ដាយដែលបាត់បង់គេថាការឃើញអ្នកម្ដាយសម្ដែងបាទយាយគេឬក៏រឿងនេះតែថ្ងៃនេះឥឡូវមកមើលនៅកិច្ចសម្ភាសអ្នកម្ដាយបាទអរគុណមែនតើចាអរគុណកូនអាយុវែងបាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនខ្ញុំបានឡុងសុខហៀងសូមថ្លែងអំណរគុណចំពោះពុកម៉ែបងប្អូនដែលតែងតែទស្សនានិងតាមដាន page របស់ក្លឹបបង្ហាត់សិល្បៈឡុងសុខហៀងក៏ដូចជា Channel YouTube ឡុងហៀងរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនទាំងអស់មេត្តាជួយចុច like និង share page ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតបាទសូមអរគុណសូមផ្សព្វផ្សាយពាណិជ្ជកម្ម